សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាមិនសរសើរមិនបានម្ចាស់ក្សត្រីកម្ពុជា2អង្គពេញវ័យហើយថែមទាំងមានសម្រស់ស្រស់សុភាទៀតផងអ្នកអង្គម្ចាស់ក្សត្រីកម្ពុជា2អង្គពិតជាមានសម្រស់ស្រស់សុភាមិនចាញ់គ្នាឡើយមិនតែប៉ុណ្ណោះត្រង់ថែមទាំងមានថ្ងៃកំណើតខុសគ្នាតែមួយថ្ងៃប៉ុណ្ណោះដែលប្រជានុរាស្ត្រខ្មែរមិនច្រើនឡើយបានដឹងអ្នកអង្គម្ចាស់ក្សត្រីនរោត្តមពង្សសូរិយាមានថ្ងៃកំណើតនៅថ្ងៃទី25ខែវិច្ឆិកាហើយនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2018នេះគឺជាថ្ងៃចម្រើនព្រះជន្មគម្រប់21ព្រះវស្សារបស់អ្នកអង្គម្ចាស់ក្សត្រីនរោត្តមពង្សសូរិយាក្រៅពីមានព្រះជន្មវ័យក្មេងហើយនោះអ្នកអង្គម្ចាស់ក្សត្រីមួយអង្គនេះត្រូវបានប្រជានុរាស្ត្រសរសើរពេញពេញមាត់ថាពិតជាមានសម្រស់ស្រស់ស្អាតហើយថែមទាំងជាខ្សែរាជវង្សនៃនគរក្រុងកម្ពុជាទៀតព្រះអង្គម្ចាស់ក្សត្រីនរោត្តមពង្សសូរិយាជាបុត្រីរបស់សម្តេចព្រះមហេសរេនរោត្តមចក្រពមជាមួយនឹងអ្នកម្នាងមូនីរិនត្រង់ជាព្រះភិក្ខុនយាក្មួយស្រីនៃព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីនិងត្រូវជាព្រះរាជនតាឬចៅស្រីនៃព្រះបាទសម្តេចនរោត្តមសីហនុព្រះបរមរតនកោនតាមការបញ្ជាក់របស់ Royal Du Cambodia ឲ្យដឹងថាព្រះអង្គម្ចាស់ក្សត្រីនរោត្តមពង្សសូរិយាសពថ្ងៃទ្រង់គង់នៅនិងសិក្សានៅសាធារណរដ្ឋប្រជាមានិតចិននិងយាងមកកម្ពុជាម្ដងម្កាលដែរ2អ្នកអង្គម្ចាស់ក្សត្រីនរោត្តមរស្មីពូលីកាមានថ្ងៃកំណើតនៅថ្ងៃទី26ខែវិច្ឆិកាហើយនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2018នេះគឺជាថ្ងៃចម្រើនព្រះជន្មគម្រប់27ព្រះវស្សារបស់អ្នកអង្គម្ចាស់ក្សត្រីនរោត្តមរស្មីពូលីកាដែលខុសគ្នាតែមួយថ្ងៃប៉ុណ្ណោះជាមួយនឹងអ្នកអង្គម្ចាស់ក្សត្រីនរោត្តមពង្សសូរិយាអ្នកអង្គម្ចាស់ក្សត្រីអង្គនេះក៏មានព្រះកាយនិងព្រះភ័ក្រដ៏ស្រស់សុភាស័ក្តិសមឥតខ្ចោះស្ទើរគ្មានទាស់ត្រង់ណាអ្នកអង្គម្ចាស់ក្សត្រីនរោត្តមរស្មីពូលីកាគឺជាព្រះរាជបុត្រីនៃសម្តេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីហើយត្រូវជាព្រះកនិថាឬប្អូនស្រីរបស់អ្នកអង្គម្ចាស់នរោត្តមរស្មីខេមនីកាលពីថ្ងៃទី27មិថុនាឆ្នាំ2017ទ្រង់បានទទួលសញ្ញាបត្របញ្ចប់ការសិក្សាថ្នាក់បណ្ឌិតនៃសាកលវិទ្យាល័យ UIBE នៅទីក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនអ្នកអង្គម្ចាស់ក្សត្រីត្រូវជាព្រះរាជនតាឬចៅស្រីព្រះករុណាព្រះបាទសម្តេចនរោត្តមសីហវរ្ម័នព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងជាស្ថាបនិកនៃមូនិធិមុតិតានេះបើយោងតាម Royal Du Cambodia